ឃើញគេផុសឲ្យមានមតិរិះគន់ច្រើនណា ជោគនេះនេះ តែ គឺឡៃទឹក សុខភាព បណ្ដោយ បាទឡើងធ្វើការ ប៉ែង ចំនួនឃើញគាត់យក caption រូបបងយកទៅដាក់ caption ឲ្យមតិឃើញបងប្អូនគាត់រិះគន់អញ្ចឹងបងមានអារម្មណ៍មិនដែរបង ណាធ្វើនៅដាក់មានអារម្មណ៍មិនដែរ អារម្មណ៍បងនៅលើភ្នំនឹងអស់សំណាយមកអីមែនធ្វើការហត់ អត់ទេខ្ញុំបើសិននិយាយទៅខ្ញុំផុសលេងធម្មតាទេខ្ញុំផុសថានឹកប្រពន្ធណាតែសារព័ត៌មានមួយចំនួនយកទៅទៅថែមលបោយចាក់គាត់ថែមថយជួយទៅធ្វើឲ្យបងប្អូនមួយចំនួនគាត់ជ្រិញខ្ញុំគាត់ថាជ្រិញ យល់ច្រឡំហ៎បង ចូលច្រឡំហើយក៏ប៉ះពាល់ដល់អារម្មណ៍បងប្អូនមួយចំនួនថាខ្ញុំចេះខ្ញុំចុះប៉ុន្តែខ្ញុំធម្មតាគឺទូទៅយើងនៅប្រពន្ធមិនប៉ុន្តែប្រពន្ធបងប្អូនអរគ្នាយើងមិនបានទៅផុសទៅជេរគេជេរ បាទ ណា សូម្បីខ្ញុំក៏សរសេរនឹកដែរបាទពុកម៉ែបងប្អូនមួយចំនួនបាទមេត្តា ដោយសារតែ បាទនៅលើភ្នំយូរនឹកបាទនឹកដូចគ្នា សារថ្ងៃមួយឥឡូវធ្វើកាប់ដីអត់សូវមានពេលមើល comment បាទ ទឹកមកឯងប្រាប់ខ្ញុំថាសេរាមើល comment អីពឹកមិញមកខ្ញុំចូលមើលអើជួយអើវិញ Facebook ទៀតបាត់ហើយ អញ្ចឹងអឺឲ្យគាត់បកស្រាយដើម្បីកុំឲ្យបងប្អូនយល់ច្រឡំបាទសារព័ត៌មានមួយចំនួនអឺពេលផុសគាត់អីសូមបាទជួយសរសេរ caption គាត់ដាក់មិនដាក់អញ្ចឹងទៅកុំឲ្យបងប្អូនខ្លះគាត់គិតថាគាត់ទុនជ្រាយជាកងទ័ពទុនជ្រាយអីចឹងណា បាទ បើសិនតែគាត់ផុសសុំតែម្យ៉ាងឯងបើសារព័ត៌មានមួយចំនួនសុំតែបើផុសយកអា caption ឲ្យខ្ញុំសេប៉ុន្មានដាក់ប៉ុណ្្នឹងទៅមិនចាំថែមថយទេបងប្អូនអើយបើថែមថយអញ្ចឹងងាប់ខ្ញុំហ្នឹងខ្ញុំអត់ដឹងខ្យល់អីសោះនេះផុសធម្មតាដល់ពេលបងប្អូនគាត់ផុសតគាត់ថែមថយចេះមួយចុះពីពាក្យពេចន៍លឺលុះទៅធ្វើឲ្យអ្នកខ្លះគេជ្រិញខ្ញុំម្ដងតែខ្ញុំក៏មិនខឹងពួកគាត់ដែរហើយនៅមានអ្នកខ្លះថាខ្ញុំទៅមកអីបាន5ថ្ងៃសោះត្រាម៉ាបាត់ហើយណាឥឡូវគឺធ្វើដូចនៅមួយខ្ញុំចឹង 5ថ្ងៃអីធ្វើការមួយខ្ញុំ ធ្វើការឡើងចង់បែកអេក្លៀ ក្នុង3ខែហ្នឹង3ខែធ្វើការមួយគ្នា ហើយយើងក៏មានអ្នករិះគន់ហើយក៏មានអ្នកអឺគាត់ស្រឡាញ់ដែរអញ្ចឹងមានអីជូនពរគាត់ទេ ដល់ក្មេង បាទ ខ្ញុំអត់ប្រើអត់មកសាក់ប្រើមកអត់ប្រើ មានអីពួកអីមានអ្នកស្រឡាញ់មានអ្នកអឺមិនសូវចូលចិត្តអញ្ចឹងមានអីជូនពរពួកគាត់អត់ ឥឡូវវីដេអូនេះមានតែម្រាមដៃ10អរគុណដល់បងប្អូនដែលស្រឡាញ់ចូលចិត្តនិងបងប្អូនដែលមិនស្រឡាញ់ចូលចិត្តខ្ញុំក៏មិនប្រកាន់យកទោសបងប្អូនពួកគាត់ដែរតែសម្រាប់បងប្អូនដែលស្រឡាញ់ចូលចិត្តបងប្អូនធីរ៉ាកន្លងមកខ្ញុំមានតែម្រាមដៃ10អរគុណច្រើនណាស់បងប្អូនអរគ្នាខ្ញុំជាតាហ៊ានធម្មតាទេកុំហើយមានអ្នកមួយចំនួនថាខ្ញុំតារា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 មកពីយើងតារាមែនទេខ្ញុំជាទីគោតាហ៊ានធម្មតាទេខ្ញុំមិនតារាអីទេខ្ញុំសួរបងប្អូនខ្ញុំ តែឯងកាប់ដីរហូត កាប់ដីក៏ងាប់គឺលៀនថា មើលអឺសួរអ្នកនៅចិត្តគាត់នៅលើភ្នំហ្នឹងតែ គាត់នៅលើភ្នំតានៅលើភ្នំ គាត់នៅប្រហែលខែយូរទៅ គាត់នៅយូរឯងនៅមួយខ្ញុំនៅយូរឯង ចឹងបងប្អូនបាទមានតែប៉ុណ្្នឹងអឺសូមបងប្អូនកុំយល់ច្រឡំបាទចំពោះសារព័ត៌មាន វីដេអូហ្នឹងបែរចាំជួយផ្ញើខ្ញុំ បាទបាទបងអឺកុំឲ្យយល់ច្រឡំពួកអីគាត់នៅលើភ្នំអញ្ចឹងបងប្អូនអឺយោគយល់នឹងអធិស្ឋានបាទ